គ្នាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការមកប្រាប់ពី tool មួយដែលអ្នកទាំងគ្នាអាច save ក៏ដូចជាសុវត្ថិភាពនៅក្នុងការដែលឲ្យទូរស័ព្ទគេយកទៅប្រើណាឬក៏ទូរស័ព្ទនេះត្រូវបាននរណាគេម្នាក់លួចយកទៅប្រើជាដើមអញ្ចឹងទៅអូខេអញ្ចឹងសម្រាប់នៅលើ device iPhone បើសិនជាអ្នកទាំងអស់គ្នាចង់បាន passcode ដើម្បី lock ទៅលើ app ណាមួយគឺអត់មានជាបញ្ហាទេគ្រាន់តែអ្នកគ្នាឲ្យមានវិធីសាស្ត្រងាយៗទៀតអ្នកគ្នាអញ្ចឹងឥឡូវនេះគឺខ្ញុំបាន lock ជាមួយនឹងកម្មវិធីgallery របស់ខ្ញុំណាហើយគឺ wallpaper នេះបានន័យថាបើសិនជាមានណាគេមកចូលជាមួយនឹង app photo របស់ខ្ញុំចង់ឆែកមើលរូបឬក៏មើលទិន្នន័យផ្សេងៗដែលខ្ញុំបាន screenshot ហ្នឹងគឺពួកគាត់អាចចូលមើលបានទេបានន័យថាតើតែគាត់ដឹងពី password របស់យើងទើបគាត់អាចចូលមើលបានអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំចេញពី app មួយហ្នឹងហើយខ្ញុំនឹងចូលទៅកាន់ app Messenger វិញម្ដងអញ្ចឹងនៅពេលដែលអ្នកឲ្យចូលមកកាន់ app Messenger ជាដំបូងនៅពេលដែលយើងអត់បាន lock ជាមួយនឹង passcode ណាអញ្ចឹងគឺយើងអាចចូលបានធម្មតានេះគឺជាឆាតដែលយើងបានប្រើប្រាស់នៅក្នុង Messenger អញ្ចឹងបើសិនជាក្នុងករណីថាអ្នកទាំងអស់គ្នាខ្លាចមានណាគេម្នាក់មកចូលឆែកទូរស័ព្ទឬក៏គាត់ប្រើប្រាស់ទូរស័ព្ទយើងទៅហ៊ានលួចចូលក្នុង app ផ្សេងអញ្ចឹងគឺអត់ពិបាកទេអ្នកគ្នាគ្រាន់តែចុចទៅលើជាមួយនឹង app មួយហ្នឹងមកឲ្យយូរឲ្យជាប់ទៅអ្នកគាត់จะឃើញជាមួយនឹង require passcode នេះបានន័យថានៅខាងក្រោម remove app នេះណាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចង់ដាក់ passcode គ្រាន់តែយើងចុចទៅកាន់កន្លែង require passcode នេះមកបន្តមកទៀតអ្នកគ្នាគាត់จะឃើញជាមួយនឹងគេដាក់ថា require passcode ជាមួយនឹង hi and require passcode អូខេអញ្ចឹងឥឡូវនេះបើអ្នកចង់ដាក់ជាមួយនឹងលេខកូដយើងគ្រាន់តែចុចទៅកាន់កន្លែងប៊ូតុងពណ៌ខៀវនេះមកបន្តមកទៀតអ្នកទាំងគ្នាគ្រាន់តែ enter នៅលេខកូដដែលអ្នកគ្នាចង់ដាក់បានន័យថាលេខ1លេខ2លេខ3លេខ4លេខប្រមាណក៏បានដែរចំនួន6ខ្ទង់ហើយអ្នកទាំងគ្នាអាចធ្វើការ select បានឥឡូវខ្ញុំដាក់តាមលេខដែលខ្ញុំចង់បានហើយបន្តមកទៀតនៅពេលដែលអ្នកគ្នាដាក់ហើយយើងចូលទៅកាន់ app នឹងមួយសារទៀតគឺវានឹង require passcode នៅពេលដែលអ្នកទាំងគ្នាបានដាក់មុនហ្នឹងណាអញ្ចឹងសូមចំណាំលេខកូដដែលអ្នកគ្នាបានដាក់ផងមិនថាពីលេខ1ទៅដល់លេខ0ឬក៏លេខប្រមាណទេដែលអ្នកគ្នាដាក់មុនហ្នឹងសូម remember ឬក៏ចំណាំវាទុកផងដែរអូខេអញ្ចឹងសម្រាប់វីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមតែអ្នកគ្នាយល់ពី tool មួយនេះហើយអាចទៅអនុវត្តបានកុំភ្លេច subscribe ដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីបន្តទៀតអរគុណ